ជិត90%នៃកម្ពុជាធម្មពលថ្មីដំបងនៅក្នុងតំបន់វាលខ្សាច់របស់ប្រទេសចិនបានចាប់ដើមសង្សងនេះបើយងតាមរដ្ឋបាលធម្មពលជាតិនេះពេលថ្មីថ្មីនេះសហការឧបត្ថម្ភដីធនធានគីអភិវឌ្ឍចំណ្បတ်នឹងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ការសងសងរោងចក្រធម្មពលដ៏ធំដំបងគេរបស់ប្រទេសជិនមានដូចជារោងចក្រ photovoltaic ជាពិសេសរោងចក្រដែលមានទីតាំងនៅក្នុងវិលខសាច់គូពីត្រូវបានពលលឿនការសងសងគងរងធម្មពលថ្មីរួមទាំងរោងចក្រធម្មពលខ្ចលទី3នៅក្នុងស្រុកសាន់ទូនៃដំបន់ស្វ័យត្តមុងគូលីខាងក្នុងនៃភីកាញ់ជើងប្រទេសជិនក៏បានចាប់ផ្ដើមសងសងផងដែររហូតមកទល់ពេលនេះការសងសងគងរងធម្មពលចិត្ត90%ដែលមានសមត្ថភាពដំណើរការ100លានគីឡូវ៉ាត់ត្រូវបានចាប់ផ្ដើមឲ្យគងរងទាំងអស់កំពុងដំណើរការយ៉ាង រលូនការកើនឡើងថ្មីនៃការប្រើប្រាស់អគិសនីក្នុងឃុំថ្មនៅភូមិកាំងតែតក្នុងកណ្ដាលនៃប្រទេសចិនមានប្រហែល60%នៃការកើនឡើងផ្នែកជាតិការវិនិយោគសរុបនៅក្នុងគម្រោងធម្មពលត្រូវបានគេរំពឹងថានឹងកើនឡើងនឹងឆ្នាំនេះយោងតាមរដ្ឋាភិបាលបានបន្ថែមថាការវិនិយោគដែលគ្រោងទុកនៅក្នុងគម្រោងធម្មពលសំខាន់សំខាន់នឹងកើនឡើង10%ក្នុងសញ្ញា3%ពី1ឆ្នាំទៅ1ឆ្នាំ យោងតាមដំណឹងរបស់រដ្ឋបាលបានបញ្ញាញថាការវិនិយោគលើគម្រោងធមពុលពលព្រះអាទិត្យនិងធមពុលខ្ចលក៏កំពុងកើនឡើងគណៈដែលប្រតិជនកំពុងពនលឿនការសង់សង់គម្រោងធមពុលខ្ចលនិងពលព្រះអាទិត្យនៅវិលសិចយុពីភីខញ្ជឹងប្រតិជន